បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះ Sakura Motor Shop សូមណែនាំបងប្អូនទាំងអស់គ្នាជាមួយនឹងប្រភេទ model Deo ដែលទៅនឹងទម្លាក់ពីទូកុងតឺន័រថ្មីថ្មី ហើយគុណភាពនិងរូបរាងនិងម៉ាស៊ីនទាំងអស់គឺនៅស្អាតទាំងអស់តែម្ដង អញ្ចឹងទៅតែចូលស្តុកថ្មីថ្មីទេបងប្អូន អញ្ចឹងបងប្អូនអាចទស្សនាជាមួយនឹងវីដេអូនេះបាន បាទតោះយើងទៅមើលទាំងអស់គ្នា បាទស្អាតណាស់បងប្អូន ហើយតម្លៃក៏សមរម្យដែរ អញ្ចឹងបងប្អូនអាចមកទស្សនាបាន ហើយអាចទទួលយកបាន ជាមួយនឹងតម្លៃនិងរូបរាង ប្រភេទ ម៉ូតូ បែបហ្នឹង បាទជាពិសេសគឺយើងមាន ជាមួយនឹងប្រអប់ ថុងប្រអប់ ភ្ជាប់ជាមួយនឹងម៉ូតូស្រាប់តែម្ដង អញ្ចឹងមកពីជប៉ុន អញ្ចឹងបងប្អូនងាយស្រួលប្រើប្រាស់ក្នុងការទុកដាក់អីវ៉ាន់ ដូចជាអាវភ្លៀងឬក៏អីវ៉ាន់ផ្សេងៗ មួកការពារដែលបងប្អូន អាចទុកក្នុងធុងនឹងបាន អញ្ចឹងងាយស្រួលសម្រាប់បងប្អូនប្រើប្រាស់ បាទអញ្ចឹងគឺមានផលចំណេញច្រើនណាស់បងប្អូន អញ្ចឹងងាយស្រួលប្រើ ទាំងមានអត្ថប្រយោជន៍ច្រើនបាទ តើយើងទស្សនាជាមួយនឹង ការបញ្ឆេះម៉ាស៊ីន បាទសំឡេងម៉ាស៊ីនស្ងាត់ល្អណាស់ អូ ពិតជាខ្លាំងមែន អេម បាទតោះយើងទៅមើលជាមួយនឹងពណ៌ខ្មៅមួយទៀត โอเคអញ្ចឹងប៉ិតជាលុយមែនតេនសម្រាប់ឌីអូដែលទើបតែចូលស្តុកថ្មីនេះបាទអញ្ចឹងបើសិនជាបងប្អូនមានចំណាប់អារម្មណ៍ជាមួយនឹងប្រភេទម៉ូតូម៉ាកឌីអូហ្នឹងបងប្អូនអាចទំនាក់ទំនងមកខាងเพจយើងខ្ញុំឬក៏អញ្ជើញមកខាងទីតាំងរបស់យើងខ្ញុំផ្ទាល់ក៏បានដែរបាទអញ្ចឹងពី Sakura Motor Shop សូមអរគុណសូមជម្រាបលាបាទ